សួស្តីបងប្អូនទាំងអស់គ្នាចាំថ្ងៃនេះគឺនាងខ្ញុំបានការឧបត្ថម្ភពីអ្នកមីងវុតផារីគាត់នៅឯប្រទេសបារាំងចាហើយគាត់ថ្ងៃនេះគឺបានឧបត្ថម្ភអង្គ3បាវសម្រាប់ឲ្យនាងខ្ញុំចែកជូនលោកយាយលោកតាចាស់ចាស់ដែលមានជីវភាពខ្វះខាតនឹងធ្វើរកអត់បានចាម្នាក់គឺ15គីឡូបងប្អូនចាហើយក្នុងនោះក៏មានការឧបត្ថម្ភពីគាត់ដូចគ្នាគឺឲ្យនាងខ្ញុំធ្វើសុបនុយជូនក្មេងៗញ៉ាំហើយវិធីធ្វើរបស់អ្នកមីងតែម្ដងចាបន្ទាប់ពីនាងខ្ញុំចែកអង្គជូនចាស់ចាស់ហើយនាងខ្ញុំនឹងធ្វើមហោបជូនសម្រាប់ក្មេងៗណាអូនចាអូខេឥឡូវនេះនាងខ្ញុំនឹងក្មេងៗចាប់ផ្ដើមជ្រក់អង្គជូនទុកជូនពួកគាត់ហូបតោះក្មេងៗយើងស្រាយពណ៌ក៏អោបទៀតមកយកក្បတ်នេះនេះអត់ទេនំឆៃជា3ជាងណាសល់បន្តិចទៀតបងប្អូនដោយសារខ្ញុំអត់មានជីងប៉ុន្តែគឺខ្ញុំស្មានបានមួយបាវធំនេះគឺបាន3បាវជាងមិនសល់តិចអញ្ចឹងក្នុងម៉ាការ៉ុងទូចបាន5-10គីឡូនេះអាចលើខ្វះគ្នាបន្តិចទូចណាអត់អីទេបានមកអស់បានដល់ឥឡូវយាយលោមបានតានោះស្ទីអូនណាយាយពេលកលិចមកយាយបើអូនស្វាជុំពេញទៅវាចាំអាចទៅចាំហើយចាំបានតាយាយអាខ្មៅនៅខ្មៅបាត់ហើយទូបាត់ហើយឥឡូវមើលច្បាស់អត់យាយហ្នឹងតាអត់អត់បានគាត់ថាមើលឃើញពេញទៅវាឥឡូវចិត្តបានបានតាថ្មីពេលឯងខែ2ហ៎យាយចាខែ2មកគាត់បានតាមានលោកគ្រូគាត់ឲ្យមកគាត់ណែត្រូវបានតាមួយណាលោកគ្រូគាត់ជូនមកយកមួយខែ2ថ្ងៃទី2ចាមកចាំខ្ញុំប្រាប់យាយតាមក្រោយទៀតចាថាថ្ងៃណាច្បាស់យ៉ាងយាយតែឥឡូវនេះខ្ញុំបានពីអ្នកមីងនៅប្រទេសបារាំងគាត់បានជួយតមកបាត់បានគាត់ឲ្យចៃម្នាក់5-10គីឡូយាយចាចាំខ្ញុំម្លេះចៃម្នាក់5-10គីឡូបាន10នាក់ហើយចឹងជូនយាយតែដើរមករួចនឹងតាយាយតែដើររួចខ្ញុំយកទៅឲ្យចាគាត់នៅប្រទេសបារាំងគាត់ខ្មែរយើងឯណាយាយតែគាត់ធ្វើការនៅនឹងឥឡូវនឹងយាយមានចៅជួយលើគាត់ឥឡូវធ្វើមកចាយាយមកយាយណាដៃមកដាក់កង់ណាអឺដាក់កង់មកយាយហ្មងយ៉ាងនេះមួយចាកង់ព្រឹងព្រឹងហៀងអត់ដាក់កង់មួយដាក់កង់មួយគ្នាមកយកដាក់ចាយមួយទៀតមកខ្ញុំលើគាត់រួចហ្នឹងយាយលើឲ្យរួចចៅខំពីណាំណៅនឹងទេចៅណៅណៅទៅមួយផយមិនដល់ដល់លើក្រែដល់មានឲ្យយើងខំចៅនេះចៅកាចាជុំតយាយដូចនេះអាយុវ៉ាជៀបល្អបងគ្នាយាយណាចាយាយហៅយាយអត់ទេហៅជួយយាយចុះអត់ទេហៅចៅខ្សែទៅណាចាចាចាក់កង់ទៅខ្ញុំកង់ឲ្យនាងអរគុណណាស់យាយណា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 អរគុណណាស់ចាអូយបងប្អូនបន្ទាប់ពីលោកយាយគាត់អញ្ជើញមកយករួចរាល់ហើយគឺនៅចំនួន4នាក់ទៀតចា4នាក់ទៀតគឺនៅនោះអឺមកកូនក្រុងទៀតហើយ4នាក់នេះគឺលោកយាយលោកតាដែលគាត់អញ្ជើញមកអត់រួចនាងខ្ញុំធ្វើម្ហូបឲ្យខ្មែងៗញ៉ាំហើយនាងខ្ញុំនឹងយកអង្គនេះទៅជូនពួកគាត់តែម្ដងចាអូខេឥឡូវនេះយើងចាប់ផ្ដើមមកធ្វើមុខម្ហូបយើងសម្រាប់ខ្មែងៗម្ដងឥឡូវគឺខ្មែងៗគាត់ប្រច្រាំសាច់ជ្រូក3ជាន់យើងម៉ត់ល្អហ្មងបងប្អូននេះហើយក្នុងនោះគឺយើងមានហ៊ុនស្ងោរហើយមានថ្លើមស្ងោរទៀតណាបងប្អូនចា៎អូខេឥឡូវនេះទឹកស៊ុបយើងបានដាក់នៅលើចង្ក្រានធូររាល់ហើយខ្ញុំនឹងយកបន្លែដើម្បីចិតយកទៅដាក់ក្នុងទឹកស៊ុបយើងបន្ថែមចា៎ហើយមុខម្ហូបយើងថ្ងៃនេះគឺស៊ុបនុយចា៎ឥឡូវនេះទឹកនេះខ្ញុំបានពុះហើយខ្ញុំចាប់ដើមយកនុយហ្នឹងទៅស្រុះឲ្យវាទន់ណាចា៎គឺស្ងោរឲ្យវាទន់ហ្មងចា៎ឥឡូវនេះទៅយកមកចានេះគឺនុយដែលខ្ញុំបានដាក់ចូលគឺខ្ញុំទុកឲ្យវារីកល្មមដែលយើងយកមកស្រុះញ៉ាំជាមួយទឹកស៊ុបបានហើយស
sầm rạp nuôi nè cứ nè mình quạt cổ móng ấy nhom xa nuôi đại miên ru đôi chia sầm bọ nghiêu cha để xa nhom hót man hai nhom ấy ôn chun tự tin nó xa tận nước môi ngay bên nhom vai mà phay cái lỗ cứ xa tận nước lạ kỳ cha hai nhom tận đó lại nâng xua ro nuôi đại nè mình quạt trắng bán vượt miên tiệt bóng ôn trắng cứ nhom ro khục xa hai ao chìm rớ bán nhom dơ nuôi đại đi nhom thoát thưa ấy mình mấy như nhầm nuôi đôi khi vẫn tay rụt riêng khóc nia cha đã bóng ôn bật ôn cha lấy tôi nhom sầm vai chân tha nâng dơ nuôi nè dơ mò thôi chun thành khay nhà hả bảy mấy nhát cứ nhom tới chun mấy mấy hai nắng miên đây giờ quạt nhom chẳng nó hay à là nắng cứ tôm tại máu đi cứ quạt bát mà lên bát hai hai hộp vô bay chỉ máu bay chưa máu muốn làm cho ăn nhom ban chung kia trà hai lấy cứ tôm tại máu pin đỏ bay bóng con quạt mà lên bát đây vậy ហើយអាហារសនាមគាត់ហើយអាឈូកបានអាតុបក៏បានដែរតុបតុបនោះមានន័យថាកន្លែងតុបចិត្តតុបតុបនោះមានន័យថាគ្លៀងទឿគឺនៅក្នុងតុបតុបតាមខណ្ឌជីដើម្បីយើងដាក់ពីលើសុកហ្នឹងចាវ៉ាវឥឡូវខ្ញុំដាក់ហុនចូលគឺខ្ញុំស្ងោរក្នុងហ្នឹងហ្មងហើយបងប្អូនចានេះគឺក្របយើងទុកដាក់ក្នុងខ្រយគេសម្រាប់ថ្លើមនេះគឺយើងហាន់ហើយយកទៅឆាឆាឲ្យបានយើងដាក់ចូលក្នុងសុបតែបីកុំឲ្យវាឆ្អាបចាហើយក្នុងនោះក៏មានសាច់ជ្
ta lấy nhầm đã khoan chớ nhầm chặt đâm chặt tấm dùng phong tôm mồi làm cả hôm chui xong nó còn ổn đã score chớ nhầm pha bẩn thịt bông ổn cha tập trai chứ nhầm pha bị chèn chứ hay là nhầm pha độ đêm chứ tiết đây xa dương thở thường ấy san dương miền chiết hai cứ dương chả châu sụp đấy miền chiết nửng sụp dương chiết bằng phôn ăn tây về chà à lấy nhầm đặt lan châu bằng phôn sao sao mấy cha đầm bay ở tắc sụp dương cắt chấm áp hay khăn chuối dương mặt trao tết tâm rạng đốt cha dương đặt chấm mắt sủa dương lược chân vĩnh dương miên ở hai bi bên kia dễ hứ cha cứ dương miên ở cô chi tặng áo hay nâng chi ở nà bông pao nà lấy nhung chạ châu tặng áo món cha cha sầm rạp tâm rạng dương cứ dương khoản tạ đạo vi ở tắc sụp dương lá hay cắt chấm áp ấy trong đại pe bia phục là món nâng dương lược chân hay ở dương lược chân vĩnh nhá bông pao dương cứ nhung đặt nâng chạ cả chân món ấy cha chăm nhóm xuống xuống cả mọi việc bay chứ cha và to mà tiết cứ nhóm chặt đá đã cà rốt hay nắng dân thạch thao cha dân đã trâu má ơi biết thôi tôm mỗi khi cứ làm đây này khi nhóm ban chà bánh bánh cha lỡ nhóm chặt trâu này cha
តបមកទៀតគឺខ្ញុំចាប់ផ្ដើមលេងគ្រឿងសុបយើងហើយបងប្អូនហើយបានយើងមកងាស់ទុកចោលឲ្យសាច់យើងឆ្អិនហើយផុយយើងមានប៊ីចេងមានអំបិលខ្នោចាហើយមានអំបិលយើងទឹកសុបច្រើនគឺខ្ញុំប្រើស្ករសមួយវែកកន្លះបងប្អូនចាហើយជាចុងក្រោយគឺខ្ញុំប្រើអូននេះគឺជាម្សៅសម្រាប់យើងធ្វើសុបតែម្ដងដាក់ទៅឲ្យវាមានក្លិនឈ្ងុយហើយមានជាតិចាគឺទឹកសុបច្រើនខ្ញុំប្រើ4កញ្ចប់ចាអូខេរួចរាល់ហើយខ្ញុំនឹងមកងាស់ទុកចោលឲ្យវាពុះហើយនេះខ្ញុំនឹងភ្លក់វាជាលើកចុងក្រោយល្មមគឺខ្ញុំអាចលើកចាញ់បានចាឥឡូវហ្នឹងគឺសុបយើងបានឆ្អិនរួចរាល់ហើយខ្ញុំចាប់ផ្ដើមដួសសាច់ចេញណាបងប្អូនចាស្រួលយើងរៀបចំដាក់ចាននេះគាត់ស្មានថាបានបានស្មោះយើងបាក់ដួសក្នុងទឹកក្តៅចាមានឆ្អឹងសុបមានថ្លើមមានសាច់ជ្រូកច្រាំបិទធ្វើប្រហិតហើយយើងមានហ៊ុនទៀតចាចាឥឡូវនេះយើងចាប់ផ្ដើមចាក់ប្រហិតដែលយើងលុញហើយអំបាញ់មិញនេះគឺប្រហិតជ្រូកហ្នឹងបងប្អូនចាយើងអត់ប្រើម្សៅទេយើងធម្មជាតិចានេះឆ្ងាញ់មែនតើចាសម្រាប់ប្រហិតនេះไล่ไปเด้อ
ជាសម្រាប់អ្នកថែមអូឆ្ងាញ់មែនក៏មិនថែមនេះសិនណាដាក់ស្រ័យរកផងជួយសំខាន់គាត់ថ្លៃចាបងប្អូនយ៉ាងទៅគាត់ញ៉ាំទៅគាត់បានថែមចាហើយធ្វើយ៉ាងច្រើនអញ្ចឹងថែមឲ្យគាត់ថែមតាថែមទៀតអត់តាឈឹងអាយទេតាចាអូតាដឹកអត់ចៅហ៎ចាឥឡូវនឹងចាំខ្ញុំឲ្យតាជើញទៅវិញសិនចាំខ្ញុំយកទៅឲ្យតាដល់ផ្ទះមកតាណាចាកុំឲ្យតាពិបាកកាន់ទៅអត់រួចចាំចៅយកទៅឲ្យតាចៅរួចដៃលើហើយអូថ្ងៃនេះសុទ្ធតែអ្នកថែមហ៎អូញ៉ាំឆ្ងាញ់អត់ខ្លាចមែនແມ່ອ້າຍບໍ່ໃຫ້ມັນຂ້າຍຈັ່ງເດີ້ອູ້ຈັກແມ່ຂ້າຍຖ້າມັນບໍ່ໃຫ້ໃຫ້ຕາຍມາກໍມາດັກສາຍຈັ່ງເດີ້ດັກຫັ້ນຍາມເອົາຍາມເອົາແມ່ເດີ້ເດີ້ມາໃຫ້ມາໃຫ້ມາໃຫ້ເອົາໂອເຄຈັ່ງເດີ້ນະງັ້ນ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 ອ້າຍອັດຕາໄວ້ກໍມາຕາແນ່ມາຕົກຢູ່ມາໃຫ້ຫຍັງນັ້ນຂ້າຍອອດຍາມອະກົນອະກົນດາໃຫຍ່ໄດ້ໃນປະເທດຝຣັ່ງໄດ້ບາຍຢູ່ຫາຄົນຍາມຂ້າຍຂ້າຍຈ້າເລືອກຂອຍບາຍາມຕິດອະກົນហើយយាយខាងក្នុងសុខសប្បាយអត់យាយយាយដើរយូរចាដើរនេះយកកពីអ្នកមីងនៅប្រទេសបារាំងគាត់ជួយយាយបានពីបាយពីកូនក្រុមនេះយាយណាចាចាទៅឲ្យយាយវិសាជាមួយមីងជាមួយយាយជុំគ្នាអញ្ចឹងណាយាយហើយយាយចេះតាមបាយយាយឥឡូវយើងដើរអត់រួចហ្នឹងនៅតែយ៉ាងណាតាមលេបទៅអត់រួចទេបាទគាត់ថាអត់ចាំលើអត់ជួយចាហ្នឹងហើយមកដល់បានទិញអីយ៉ាទិញអនដើមមកលើអស់ចាទិញមកលើចាលើផងថ្ងៃហ្នឹងចាចាឲ្យយប់ឡើងទៅចាក់ខ្លាំងអត់យាយចាទៅចាក់ខ្លាំងអត់យាយយប់ឡើងយប់ព្រោះហ៎ចាទៅចាក់ដែរចាថ្ងៃណាទៅចាក់ចាក់រងថ្ងៃណាអត់ចាហើយចៅតํារួចដៃបានយកមកឲ្យយាយល្ងាចហើយហើយចៅក៏ញ៉ាប់ទៅមកកន្លែងទៀតនៅដូនកុកចាចាអញ្ចឹងចៅជូនយាយបានពីក្រុងហ្នឹងយាយណាចាចាអញ្ចឹងចៅលាសិនណាយាយណាចាចាសុខសប្បាយអាយុវែងយាយខោតទៅជាអោយមកអោយមកចាចៅមួយតែមកលេងនឹងឲ្យគាត់មកលេងអូខ្ញុំមកថ្ងៃចាយាយអត់អីទេផ្ដាំថ្មីទៅឲ្យចូលលេងខ្ញុំទៅខ្ញុំថាអោយគាត់មកលេងណាចាខ្ញុំជួបគាត់ដែរតែមិនចេះបើទៅចាអត់ដែរអត់ដែរជួបទេបើជួបប្រាប់ខ្ញុំមកអត់អីទេយាយយើងចៅលាសិនទេយាយណាចាចាដាក់បីលុបទៅយកបាយយាយចាជួយបើយាយសុខសប្បាយអាយុវែងយាយណាចាខែ2ថ្ងៃទី10ជាងចៅមកម្សាទៀតចាបើបានដឹកយាយទៅដល់នោះយាយទៅពេចៅយាយយើងពេចាចៅយូរទេចាចៅយូរចាចឹងចៅចាអញ្ចឹងចៅ
chăm chai vô mà chun to cha không ơi dây tay của bạn chăng chăm chun năm mấy mấy ngày đại khương mình riêng ấy vậy đại một đòn á cha chăm bánh khương khương cơ quyết bảo quản à cha chăm chai lia dây nè cha dù bên sắp sắp bài dây nè cha chào bông pha ô này lấy ní cư lục ta có toàn ban mà đo lấy hay mình nhiệt đài ấy quạt nơi tiệt nhẹ chật khang chẳng á chẳng cứ nhòm giòn con ấy mà tụt nơi cái lạnh ruộng quạt móng nó bông pha ô chẳng thầy phụ đấy xa lục ta quạt đăng hơi nhóm phẹp quạt hay nhóm giò mà ao quạt á chà lấy nhóm tụt nơi nồng ngọt